បងប្អូនទាំងអស់គ្នាទូរស័ព្ទ Realme Note 60 Series ថ្មីដែលខ្ញុំបានតែគឺមានតម្លៃក្រោម100ដុល្លារទេតែមានរូបរាងស្អាតស្អាតមានភាពធន់នឹងមុំវាធន់នឹងការធ្លាក់មិនងាយបាក់បែកវាធន់នឹងការចូលទឹកទៀតផងវាមកជាមួយនៅអេក្រង់ធំល្បឿន 90Hz មកជាមួយថ្មធំទំហំ 5000mAh ហើយមានតម្លៃ99ដុល្លារចំពោះតម្លៃធូរប៉ុណ្ណឹងយើងក៏បានទូរស័ព្ទដែលធន់វាធន់នឹងការធ្លាក់មើលពីក្រៅមិនខុសអីពីទូរស័ព្ទធម្មតាទេវាថែមទាំងស្អាតស្អាតស្ដើងស្មើល្អទៀតផងនៅលើសម្បកគេក៏ដាក់ផ្លាក Armor Shell Tough Build មានន័យថាសម្បកធន់រឹងមាំខ្ញុំក៏បានតេស្តសាកល្បងដែរជាលទ្ធផលវាពិតជាធន់មាំមកគេមែនក្រោយពីធ្លាក់កន្លាប់កាប់ងាវានៅដំណើរការធម្មតាបើសិនជាទូរស័ព្ទផ្សេងធ្លាក់បបិនហ្នឹងប្រហែលជាត្រូវអស់លុយខ្លះហើយមើលទៅទូរស័ព្ទនេះមិនត្រឹមតែធន់នឹងការធ្លាក់ទេវាក៏ធន់នឹងទឹកផងដែរគឺស្តង់ដារ IP64 យើងអាចដាក់ចូលទឹកបានមិនខូចទេខ្ញុំសាកទៅរកមើលទូរស័ព្ទនៅខាងក្រៅដើម្បីធ្វើតេស្តមើលគឺទៅផ្សារឃ្លាំងរំសេវតែម្ដងដោយរកមើលហាងណាដែលមានលក់ Realme Note 60ឃើញហើយខ្ញុំក៏ចូលទៅកាន់ហាងមួយដែលមានឈ្មោះថាហាង Manisa ហើយខ្ញុំក៏សួរនាំពីទូរស័ព្ទ Realme Note 60ហ្នឹងគេហាក់ដូចជាស្គាល់ច្បាស់ពីវាពិសេសគឺប្រព័ន្ធការពារទឹកនិងធូលីនឹងតែម្ដងនឹងឯងបងមានបង Realme Note 60មានប្រព័ន្ធការពារជំរាបទឹក IP64 ហ្នឹងហើយខ្ញុំក៏សួរបន្តថាຕົកចិត្តអត់ហ៊ានធ្វើតេស្តអត់ហើយគេមិនស្ទាក់ស្ទើរទេក៏ធ្វើតេស្តជាមួយគ្នាទៅសូមបញ្ជាក់ថាទូរស័ព្ទដែលមានស្តង់ដារ IP64 មានន័យថាវាអាចការពារពីការចូលធូលីបានពេញលេញតែការពារពីការចូលទឹកបានកម្រិតស្រាលទេពោលគឺការចូលទឹកពីការសាច់ឬក៏ចំហាយទឹកបានដោយមិនខូចខាតទេឧទាហរណ៍ថាយើងធ្លាក់ទូរស័ព្ទចូលក្នុងទឹកលើកមកវិញជូតវាឲ្យស្អាតទៅយើងអាចប្រើបានធម្មតាមិនចាំបាច់ដាក់ចូលធុងអង្ករសិនទេឬក៏ករណីមេឃភ្លៀងយើងនៅតែអាចចុចមើលសារគេផ្ញើមកបានដោយមិនបារម្ភពីការចូលទឹកទេហើយចុចបញ្ជាលើអេក្រង់ដោយមិនឆ្លងទេទោះបីជាដៃយើងសើមក៏ដោយនិយាយពីរូបរាងទូរស័ព្ទឃើញតម្លៃធូរអញ្ចឹងគេរចនាមកបានយកចិត្តទុកដាក់ខ្លាំងមែនទែនរចនាបត់ជ្រុងតែមានកែមកោងមិនចាក់ដៃពេលកាន់ប្រើទេកាមេរ៉ាខាងក្រោយមានលែន2គ្រាប់តែប្រើបានតែមួយគ្រាប់ទេតែមានលែន2គ្រាប់អញ្ចឹងវាធ្វើឲ្យស្អាតថែមទាំងមានទំនប់កាមេរ៉ាមើលទៅដូចជាទូរស័ព្ទថ្លៃអញ្ចឹងយើងអាចដាក់ប្រើ SIM card បាន2ក្នុងពេលតែមួយនិងអាចដាក់បន្ថែម memory card បានមួយទៀតបើសិនជាចង់បានទំហំផ្ទុកឯកសារកាន់តែច្រើននិយាយពីអេក្រង់នេះគឺជាអេក្រង់ទំហំធំទំហំ 6.74 អ៊ីនកម្រិតបង្ហាញ HD+ តែល្អត្រង់ថានេះគឺជាអេក្រង់ល្បឿន 90Hz ដែលអូសបញ្ជាបានរអិលទៅលូនជាងអេក្រង់ 60Hz នៅលើទូរស័ព្ទតម្លៃប្រហាក់ប្រហែលគ្នាចំពោះកាមេរ៉ាបងប្អូនធ្លាប់ដឹងហើយថាកាមេរ៉ារបស់ Realme គឺថតចេញមកពណ៌ស្អាតកាមេរ៉ាក្រោយមានទំហំ 32 Megapixel មាន Aperture 1.8 គុណភាពមិនដែរនេះគឺជារូបដែលខ្ញុំបានថតវាថតបានស្អាតប៉ុណ្ណឹងគឺប្រើការបានយើងអាចថតដោយប្រើមុខងារ Auto ធម្មតាមានមុខងារ Portrait សម្រាប់ជំនួយឲ្យព្រាបផ្ទៃខាងក្រោយក៏មានដែរហើយកាមេរ៉ាមុខមានទំហំ 5 Megapixel ដែលអាចប្រើសម្រាប់ថតមុខខ្លួនឯងថាឈុតប៉ុណ្ណាហើយសមត្ថភាពថតវីដេអូរបស់ទូរស័ព្ទនេះគឺថតបាន 1080ចំពោះ software Realme Note 60មកជាមួយនៅ Android 14ចំនួនចុងក្រោយហើយក្រុមហ៊ុនបានធ្វើតេស្តនិងអះអាងថា software របស់ Realme Note 60ហ្នឹងនឹងដំណើរការរលូនបានយូរដល់ទៅ48ខែឬក៏ស្មើនឹង4ឆ្នាំហើយបើនិយាយអំពីកម្លាំងម៉ាស៊ីនទូរស័ព្ទនេះមកជាមួយនៅបញ្ចាឈីប Unisoc T612មាន RAM 4GB ដែលអាចបូកបន្ថែម 8GB ទៀតពី memory បើសិនជាយើងសល់ memory ហើយ memory ក្នុងម៉ាស៊ីនមានជម្រើស3ខុសគ្នាចាប់ពី 64GB 128GB និងធំជាងគេដល់ទៅ 256GB កម្លាំងម៉ាស៊ីនប៉ុណ្ណេះមិនជាបញ្ហាទេក្នុងការប្រើការងារកំសាន្តដូចជា Facebook មើល YouTube TikTok call ចេញចូលអីបានមកឆ្ងាញ់មិនអីទេ
ចំពោះថាមពលថ្មថ្មក្នុងទូរស័ព្ទនេះមានទំហំធំដល់ទៅ5000មីលីអែម៉ោងដែលអាចប្រើបានយូរមិនងាយអស់ទេប្រើធម្មតាបានដល់ទៅ2ថ្ងៃយ៉ាងស្រួលហើយចំពោះកាសាគឺប្រើ USB Type C និងដុំដែលភ្ជាប់មកជាមួយក្នុងប្រអប់នៅក្នុងប្រអប់ពណ៌លឿងនេះមានទូរស័ព្ទមួយគ្រឿងសម្បកថ្លាសម្រាប់ការពារទូរស័ព្ទមួយម្ជុលចាក់ស៊ីមួយខ្សែសាកនិងដុំសាកល្បឿន 10 វ៉ាត់មួយឈុតចំពោះតម្លៃ Realme Note 60មានជម្រើសតម្លៃ3ផ្សេងគ្នាគឺ99ដុល្លារបាន RAM 4G memory ក្នុងម៉ាស៊ីន 64GB ធំជាងនឹងបន្តិចគឺតម្លៃ109ដុល្លារយើងបាន RAM 4G memory ក្នុងម៉ាស៊ីនធំគឺ 128GB ហើយបើសិនជាចង់បាន memory កាន់តែធំយើងមានជម្រើសមួយចុងក្រោយទៀតគឺ 139 ដុល្លារយើងបាន RAM 4G memory ក្នុងម៉ាស៊ីនគឺធំដល់ទៅ 256GB តែម្ដងសរុបចុងក្រោយសម្រាប់ទូរស័ព្ទតម្លៃខ្ទង់ 100 ដុល្លារ Realme Note 60នេះគឺមានគុណសម្បត្តិច្រើនយើងទទួលបានទូរស័ព្ទដ៏ស្រស់ស្អាតមានរូបរាងស្ដើងមានភាពធន់នឹងមាំវាធន់នឹងការធ្លាក់មិនងាយបាក់បែកវាធន់នឹងការចូលទឹក IP64 ដែលល្អសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងដាក់ SIM card ចូលលេខអ៊ីនធឺណិតមកឆ្ងាញ់វីដេអូនេះមានតែប៉ុណ្្នឹងទេសូមអរគុណដែលបានតាមមើលវីដេអូពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត